សុស្ដីអ្នកទាំងអស់គ្នាខ្ញុំបាទថាគូមីថ្ងៃនេះដែរខ្ញុំយករឿងអ្នកសិល្បករមុខពីររបស់យើងមកសម្រាយភាគ2បន្តទៀតតោះកុំចាំយូរចាប់ផ្ដើមភាគទី2យើងនេះ Shotaro និង Philip ក៏បានត្រៀមខ្លួនសម្រាប់ការបាញ់ប្រហារមកលើពួកគេប៉ុន្តែមើលទៅអាមួយដែលជាអ្នកបាញ់ប្រហារមកលើអ្នកទាំងពីរនោះក៏បានរសាត់ទៅតាមខ្យល់បាត់ទៅ Philip លាន់មកថាមើលទៅវាក៏ដឹងដែរថាយើងមិនមែនជាមនុស្សធម្មតាដើម្បីលេងសើចជាមួយនោះទេពេលនោះក៏មាននរណាម្នាក់និយាយទៅកាន់ពួកគេPhilip ក៏បានណែនាំខ្លួនថាខ្ញុំឈ្មោះ Philip ជាដៃគូរបស់ Shotaro ខ្ញុំធ្លាប់បានគេដាក់រហស្សនាមឲ្យថាជាបិសាចនិងអារក្សដែលបានចាប់កំណើតនៅលើផែនដីដូច្នេះខ្ញុំក៏បានមកជួបធ្មប់ដែលមាននៅក្នុងសំណួររបស់ខ្ញុំកន្លែងនេះក៏ចង់មានន័យថាគាត់ដឹងថាធ្មប់នោះមានរូបរាងយ៉ាងម៉េចគាត់ចង់ជួបផ្ទាល់និងចង់ឃើញឲ្យបានច្បាស់ពេលនោះ Tokime ក៏បានទម្លុះខ្លួនចូលទៅក្នុងជញ្ជាំងដើម្បីកិច្ចខ្លួនរួចក៏បានបោះពាក្យសម្ដីមកថាពួកលោកគួរតែឈប់តាមខ្ញុំទៅប្រសិនបើជាមិនចង់ចាប់ដោយការកាត់ខ្លួនជាបំណែកនោះទេពេលនោះ Shotaro ក៏បានដឹងខ្លួនថាពួកគេបានត្រឡប់មកដល់ទីក្រុងពួកគេវិញហើយរួចក៏និយាយថាតើពួកយើងបានត្រឡប់មកដល់ទីក្រុង Futo ធម្មតាវិញហើយមែនទេមើលទៅ Philip ហាក់ដូចជាមិនដឹងថាមានរឿងរ៉ាវអ្វីកើតឡើងក្រៅពីការជួយសង្គ្រោះ Shotaro នោះទេប៉ុន្តែអ្វីដែលប្លែកនោះគឺពួកគេបានស្ថិតនៅជិតអគារបរិសុទ្ធអ្នកមាន Shotaro ក៏បាននិយាយថាមើលទៅកន្លែងនេះអាចជាច្រកទ្វារដើម្បីឆ្ពោះទៅកាន់ពិភពស្រមោលនោះហើយចំណែក Tokime វិញតែនេះគឺជាឃាតករដែលសម្លាប់មនុស្សមែនដែរឬទេចំណែក Philip គ្រាន់តែឮថាពិភពស្រមោលក៏បានរត់ទៅសួរ Shotaro ថាវាពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់សូមឯងប្រាប់រឿងរ៉ាវដែលឯងនឹងឈោតាមបានជួបប្រទះមកកាន់ខ្ញុំមកពេលនោះកូនចៅរបស់អ្នកមានក៏បានចាប់ពួកគេទៅកាន់ឲ្យមេរបស់គេមកដល់កន្លែងបរិសុទ្ធអ្នកមានពួកគេក៏បានរៀបរាប់រឿងរ៉ាវទាំងអស់ទៅកាន់បរិសុទ្ធអ្នកមានបាននិយាយថាពួកឯងពិតជាឈួតខ្លាំងណាស់បានហើយចេញពីអគាររបស់យើងទៅពួកយើងបានចាប់ពួកវាដែលបានធ្វើការស្រាវជ្រាវរំខាននៅអគាររបស់យើងជាច្រើនដងមកហើយតើលោកតាកែសម្រាប់ឲ្យវាចាក់ចេញទៅយ៉ាងស្រួលចឹងមែនដរាបណាបើពួកវាបានចាប់ស្រីថ្មមួយនោះយើងមិនខ្វល់នោះទេកាត់មកខាងទីស្នាក់ការវិញបន្ទាប់ពីប្រាប់អាគីកូរួចហើយនាងក៏បានសន្មតថានេះគឺជាករណី memory prime ដែលបកមកភាសាខ្មែរថាបទល្មើស memory ឈោតាសួរថាតើវាគឺជាអ្វី Shotaro ក៏បានបង្ហាញរូបភាពទៅកាន់គេរួចក៏បាននិយាយថានេះគេហៅថា Gaia memory វាមានផ្ទុកទិន្នន័យជាច្រើនដែលអាចធ្វើឲ្យអ្នកប្រើប្រាស់វាកាន់ឥទ្ធិពលនិងក្លាយទៅជាបិសាចតើរបស់ទាំងនោះមានប្រភពមកពីណាមានសន្តានបានមួយបានធ្វើការបង្កើតវានិងចែកចាយវានៅក្នុងទីក្រុងមួយនេះប៉ុន្តែសន្តានបាននោះត្រូវបានបោះសម្អាតទៅដោយ Kamen Rider ចំណែក Gaia Memory វិញខ្ល้ายទៅជារបស់កម្រនិងត្រូវបានគេយកទៅដាក់នៅក្នុងទីផ្សារងងឹតក្នុងតម្លៃយ៉ាងខ្ពស់ចំណែក Tokime ខ្ញុំគិតថានាងក៏ជាអ្នកប្រើប្រាស់ Gaia Memory ម្នាក់ដែរវាគ្រប់គ្រាន់ហើយខ្ញុំបានជួយលោកឲ្យមកធ្វើការឲ្យខ្ញុំសូម្បីតែកាបូបក៏ខ្ញុំមិនទទួលបានមកវិញដែរប៉ុន្តែលោកបានខំប្រឹងធ្វើវាហើយឈោតារៀបនឹងចាក់ចេញ Shotaro ក៏បានខាត់រួចនិយាយថាសូមលោកប្រោលឱកាសឲ្យខ្ញុំម្ដងទៀតបានទេខ្ញុំសន្យាថាខ្ញុំនឹងមកចាប់រឿងក្តីមួយនេះដោយធ្វើឲ្យលោករីករាយបំផុតខ្ញុំមានមោទនភាពខ្ញុំមានកិត្តិយសនៅក្នុងទីក្រុងមួយនេះហើយក៏ជាអ្នកសិល្បករនៅក្នុងទីក្រុងមួយនេះបើសិនជាលោកបាត់បង់ប្រាក់កាក់រួមទាំងការស្រឡាញ់ចំពោះ Tokime ទៀតនោះលោកនឹងមានអារម្មណ៍ថាមានការអន់សម្ព័ន្ធចិត្តនិងមានអារម្មណ៍អស់សង្ឃឹមជាមួយនឹងទីក្រុងមួយនេះគឺជារឿងដែលអាក្រក់បំផុតដែលខ្ញុំមិនចង់ឲ្យវាកើតឡើងនៅពេលនោះ Philip ក៏បាននិយាយថាត្រឹមត្រូវណាស់គប់បញ្ញាបោះបង់វាចោលអីហើយ Shotaro ខ្ញុំក៏ដឹងដែរថាឯងនឹងទៅរកមនុស្សម្នាក់ដែលមានចំណេះដឹងអំពី Gaia Memory ច្រើនជាងពួកយើង Shotaro តបថាតើឯងអាចធ្វើការស្រាវជ្រាវឥឡូវនេះបានដែរឬទេទីបំផុតឯងព្រមទទួលស្គាល់ហើយថាឯងត្រូវការជំនួយពីខ្ញុំពេលនោះពួកគេទាំងពីរនាក់ក៏បានចូលទៅបន្ទប់ស្រាវជ្រាវមកដល់កន្លែងនេះខ្ញុំសូមប្រាប់រឿងរ៉ាវខ្លះៗអំពី Philip ដែលអ្នកទាំងអស់គ្នាមិនបានដឹងព្រោះseries anime មួយនេះគឺជាសាច់រឿងបន្តរបស់ Kamen Rider W ដែលជាសាច់រឿងរបស់មនុស្សនៅក្នុងឆ្នាំ2010 Raito Tsunosaki គឺជាឈ្មោះពិតរបស់ Philip កាលពីអាយុ5ឆ្នាំគេបានធ្លាក់ចូលទៅក្នុងអណ្ដូងដែលធ្វើឲ្យគេបាត់បង់ជីវិតប៉ុន្តែនៅពេលដែលគេធ្លាក់ចូលទៅដល់ Snow Panda ក៏មានធម៌ពលមួយយ៉ាងដែលគេហៅថា True Gaia ដែលវាធ្វើឲ្យ Philip ចាប់កំណើតរស់ឡើងវិញអ្វីដែលត្រូវផ្លាស់ប្ដូរនោះគឺPhilip ក៏បានក្លាយទៅជាទិន្នន័យដែលរស់នៅក្នុងសម្បករាងកាយរបស់មនុស្សបន្ថែមទៀតគេក៏មានសមត្ថភាពមួយដ៏គួរឲ្យចាប់អារម្មណ៍សមត្ថភាពនោះគឺគេអាចចូលទៅក្នុងបណ្ណាល័យនិមិត្តដែលវាមានផ្ទុកទិន្នន័យជាច្រើននិងចំណេះដឹងអំពីផែនដីគ្រាន់តែអ្នកប្រើប្រាស់វាប្រើពេលកន្លឺដើម្បីឲ្យវាដំណើរការតោះត្រឡប់មកសាច់រឿងយើងវិញពេលនោះ Philip ក៏បានធ្វើការចូលទៅក្នុងបណ្ណាល័យនិមិត្តវាក៏បានបង្ហាញថាសៀវភៅ153ក្បាលនៅក្នុងចំណោមនោះមានមួយក្បាលគឺជាចម្លើយដែលពួកគេកំពុងរក Shotaro ប្រាប់ Philip ថាសាឯងយកឈ្មោះរបស់ Tokime ដើម្បីធ្វើជាពាក្យកន្លឹះខ្ញុំបានធ្វើរួចរាល់ហើយអ្វីដែលទទួលបាននោះគឺមានមនុស្សច្រើនណាស់ដែលមានឈ្មោះដូចនាងមើលទៅពួកយើងគួរតែរកពាក្យកន្លឹះផ្សេងហើយនៅពេលនោះ Shotaro ក៏បាននឹកឃើញថាអ្វីដែលបាញ់ប្រហារធ្វើឲ្យដៃរបស់គេមានរបួសនោះមានអារម្មណ៍ថាក្តៅដូចនេះ Philip ក៏បានប្រើពាក្យកន្លឹះសីតុណ្ហភាពខ្ពស់
Philip ក៏បាននិយាយថា Gaia Memory ដែលពួកគេកំពុងតែរកនោះមានឈ្មោះថា Rod ដែលវាមានបុកបញ្ចូលគ្នាជាមួយនឹងសីតុណ្ហភាពខ្ពស់ល្បឿនលឿននិងអាចបើកលំហអាកាសដើម្បីឆ្លងទៅពិភពផ្សេងចំណែកពិភពស្រមោលវិញគឺវាបានកើតឡើងទៅដោយសារពាង្គកាយរបស់អ្នកប្រើប្រាស់ Memory Rod សារពាង្គកាយត្រូវបានបាត់បង់ដើម្បីបង្កើតផ្លូវទៅពិភពផ្សេងឲ្យបានពេញលេញនិងធ្វើឲ្យអ្នកប្រើប្រាស់ Memory នេះមានការស្រេកគ្នាលើសលប់អ្វីដែលគួរឲ្យខ្លាចនោះគឺអ្នកប្រើប្រាស់វានឹងឈានទៅដល់ការស៊ីសាច់មនុស្សកាន់នៅពេលព្រឹកវិញគឺមានករណីមនុស្សស្លាប់ Shotaro ក៏បានពិនិត្យរួចក៏ប្រាប់ Philip ថាមើលទៅសាកសមនេះត្រូវបានគេកាប់ជាចំណែកសាកសមមានសភាពខ្លោចជាខ្លាំងសូម្បីតែកាបូបចិញ្ចៀននាឡិកាទូរស័ព្ទដៃក៏គ្មានដែរប៉ុន្តែលើកនេះជនរងគ្រោះគឺជាប្រជាជនធម្មតាមិនមានពាក់ព័ន្ធជាមួយនឹងបរិសុទ្ធអ្នកមានឡើយពេលនោះ Philip ក៏បានតបថាខ្ញុំគិតថា Tokime គឺជាបិសាចដែលជាអ្នកប្រើប្រាស់ Road Memory មួយនោះបើស្ដាប់តាមការរៀបរាប់របស់ឯងនិងការវិភាគរបស់ខ្ញុំនាងបានប្រើប្រាស់ធម៌ពលបើកទ្វារលំហដើម្បីឆ្លងពីកន្លែងមួយទៅកន្លែងមួយនៅពេលនាងប្រើធម្មពលមួយនេះវាធ្វើឲ្យនាងអស់កម្លាំងពេលខ្លះអាចនឹងសម្លាប់មនុស្សដើម្បីស៊ីរួចក៏យកសម្ភារៈរបស់ជនរងគ្រោះទៅបាត់ទៅ Shotaro តបថាខ្ញុំក៏គិតអញ្ចឹងដែរប៉ុន្តែខ្ញុំមានរឿងមួយដើម្បីដោះស្រាយ Shotaro ក៏បានចាប់ផ្ដើមដើរសួរមនុស្សក្នុងទីក្រុងនេះម្ដងទៀតគេនៅតែមិនអត់ចិត្តថា Tokime គឺជានរណាឲ្យប្រកាសបន្ទាប់ពីរកអត់ចិត្តគេក៏បានអង្គុយអស់សង្ឃឹមហើយរអ៊ូម្នាក់ឯងថាតើ Tokime គឺជានរណាបើសិនជានាងជាអ្នកប្រើប្រាស់ Road Memory មែននោះតើខ្ញុំគួរប្រាប់ Shota យ៉ាងម៉េចទៅនៅពេលនោះមានក្មេងប្រុសម្នាក់ដែលជាអ្នកស្គាល់គ្នាជាមួយនឹង Shotaro រួចក៏បាននិយាយគ្នាលេងកំពុងតែនិយាយគ្នាសុកស្រាប់តែមានក្មេងស្រីម្នាក់បានមករកក្មេងប្រុសម្នាក់នោះនេះគឺជាមើលរួមថ្នាក់ជាមួយនឹងក្មេងប្រុសម្នាក់នោះរួចក៏ប្រកួតសិភមួយក្បាលទៅឲ្យ Shotaro កាន់មកខាងនេះវិញ Shotaro ក៏បានគិតថាពាក្យចចាមអារ៉ាមភាគច្រើនសិតតែគ្មានបានការប៉ុន្តែរឿងដែលទេចំណាប់អារម្មណ៍ខ្ញុំនោះគឺសិស្សខ្លះបានជួប Tokime នៅក្រោមដើមឈើនេះផ្កាម្នេះពិតជាមានក្លិនដូច Tokime ខ្លាំងណាស់ពេលនោះ Shotaro ក៏បានចាប់ផ្ដើមស្វែងរកដើមឈើនោះគ្រប់ទីកន្លែងមកដល់កន្លែងចុងក្រោយទីនេះគឺជាដីបរិសុទ្ធដែលមានពេលនោះគេក៏បានឃើញ Shota កំពុងធ្វើឲ្យគួរឲ្យសង្ស័យរួចក៏និយាយថាសូមលោកត្រឡប់ទៅវិញទៅទុករឿងក្តីនេះទៅឲ្យខ្ញុំជាអ្នកដោះស្រាយប៉ុន្តែ Shota បានស្រែកមកវិញថាលោកគ្មានបានធ្វើការអ្វីកើតទេលោកបានតែនិយាយអញ្ចឹងបើខ្ញុំមិនធ្វើរឿងខ្លួនឯងទេ Tokime នឹងធ្លាក់ខ្លួនជ្រៅទៅខ្ញុំមិនអាចគេចខ្លួននឹងជួយ Shota ក្នុងពេលតែមួយបានទេលោកឈោតាខ្ញុំសូមឲ្យលោកជួយជាក់មកលើខ្ញុំនិងបិទភ្នែកខ្ញុំមើលទៅបានតែសម្ដីប៉ុន្តែខ្ញុំមានរឿងមួយដើម្បីធ្វើគឺជាការការពារអតិថិជនរបស់ខ្ញុំពីគ្រោះថ្នាក់មើលទៅប្រហែលជា Tokime ប្រែកាឡាទៅជាបិសាចហើយតើនេះគឺជាដូផានអំបញ្ញមិនមែនដែរទេតើខ្ញុំគឺជាដូផានមែនសំណួរមួយនេះខ្ញុំជាអ្នកសួរបានត្រូវបន្ទាប់ពី Shotaro បានត្រឡប់មកដល់ទីស្នាក់ការវិញគេក៏បានប្រាប់រឿងរ៉ាវគ្រប់យ៉ាងទៅកាន់មិត្តរបស់គេ Philip តបថាបើតាមការគិតរបស់ខ្ញុំឯងបាយស្វែងរកឃើញព័ត៌មានថ្មីអំពី Tokime ប៉ុន្តែឯងបិទទូរស័ព្ទខ្ញុំភ្លាមៗមិនចង់ឲ្យខ្ញុំស្វែងយល់ពីវាឯងនៅតែមានចិត្តចង់ដោះស្រាយរឿងក្តីមួយនេះតែម្នាក់ឯងខ្ញុំគឺជាអ្នកស៊ើបអង្កេតការជាករកព័ត៌មានថ្មីគឺជាតួនាទីរបស់ខ្ញុំពួកយើងគឺជាអ្នកស៊ើបអង្កេតឯងភ្លេចហើយមែនទេខ្ញុំគឺជាដៃគូរបស់ឯងបើសិនជាឯងចង់ដោះស្រាយរឿងក្តីមួយនេះគ្មានអ្វីត្រូវលាក់បាំងនឹងខ្ញុំនោះទេតើខ្ញុំមានរឿងអ្វីត្រូវលាក់បាំងឯងនោះនិយាយតាមត្រង់ទៅឯងចាប់ផ្ដើមមានចិត្តទៅលើ Tokime ខ្ញុំមិនចង់រិះគន់ជាមួយនឹងចំណាប់អារម្មណ៍ស្នេហារបស់ឯងនោះទេប៉ុន្តែនៅក្នុងស្ថានភាពនេះវាពិតជាគ្រោះថ្នាក់យ៉ាងខ្លាំងឯងក៏បានឮពាក្យសម្ដីរបស់ Rodopan ដែលថាវានឹងស៊ីមនុស្សមិនមែនទេនោះគឺ Tokime ដែលជា Rodopan ស៊ីមនុស្សនោះខ្ញុំមិនយល់ស្របឲ្យឯងបង្កគ្រោះថ្នាក់មកលើខ្លួនឯងទេពេលនោះ Shotaro និយាយថាតើក្មេងឯងនេះមកពីណាហ៊ានប្រដៅយើងដូចជាម្ដាយរបស់យើង Shotaro ពិតជាខឹង Philip យ៉ាងខ្លាំងគេក៏បានយកឧបករណ៍ប្រើកាយរបស់គេដាក់ទៅលើតុរួចក៏ចាក់ចេញទៅបាត់ទៅバスタイムは終わったかいតើនេះគឺជាកាបូបរបស់ Shota មែនអញ្ចឹងមានន័យថាពួកយើងរួចគ្នាហើយត្រូវអត់សុំទោសប៉ុន្តែខ្ញុំនៅតែមានចម្ងល់អំពីនាងកៅភ្នែករបស់នាងវាមិនមែនជាភ្នែកឃាតករដែលសម្លាប់អ្នកដទៃដើម្បីខ្លួនឯងនោះទេបើសិនជានាងគឺជាដូផានមែនខ្ញុំសូមសួរនាងហើយអ្វីបានជានាងធ្លាក់មកដល់ចំណុចនេះសូមនាងប្រាប់ខ្ញុំមកតើនាងគឺជាអ្នកប្រើប្រាស់ Gaia Memory ដើម្បីបង្កើតពិភពស្រមោលនោះមែនដែរឬទេតើភាពស្មោះត្រង់របស់លោក Beast ធ្វើឲ្យលោកស្លាប់ជាច្រើនដងហើយមែនដែរឬទេពេលនោះបរិសុទ្ធអ្នកមេនឹងប៉ពួករបស់ក៏បានមកដល់មានរឿងអ្វីមែនលោកថាជាកាវ៉ាដោយខ្ញុំនិយាយប្រាប់ឯងអញ្ចឹងនៅពេលដែលខ្ញុំចាប់ធ្មប់មួយនេះបានខ្ញុំនឹងដុតសម្លាប់នាងទាំងរស់ដើម្បីសងសឹកឲ្យកូនចៅរបស់ខ្ញុំស្រីធ្មប់ដែលសម្លាប់កូនចៅរបស់យើងអ្នកស៊ើបអង្កេតដល់គួរអត់ធន់កុំបារម្ភអីយើងនឹងចាត់ការពួកឯងទាំងពីរពេលនោះ Shotaro ក៏បានខករួចក៏និយាយថាសូមចាំបន្តិចប៉ុន្តែពួកលោកនៅគិតខុសរឿងមួយនារីម្នាក់នេះមិនបានសម្លាប់កូនចៅរបស់លោកទេចំណែក Gaia Memory របស់នាងគឺបានខូចទៅហើយនាងគ្រាន់តែជាចៅដែលមានញាណដឹងថាដូផាន់នឹងបង្ហាញខ្លួននៅពេលដែលពួកលោកបង្ហាញខ្លួនស្របពេលដែលនាងកំពុងតែមានញាណដឹងថាដូផាន់នឹងបង្ហាញខ្លួនអញ្ចឹងហើយឃាតករដែលសម្លាប់កូនចៅរបស់លោកពិតប្រាកដគឺនៅក្នុងចំណោមពួកលោក
ចង្រៃយោយើងក្លៀនខ្លាំងណាស់យើងគិតថាយើងស៊ីមនុស្សថោកទាបនៅក្នុងសង្គមវាគ្មានផ្ដោតរឿងអ្វីកើតឡើងមកលើយើងនោះទេប៉ុន្តែយើងគិតខុសហើយវាតែតែមានបលិដើម្បីមកស៊ើបអង្កេតប៉ុន្តែឥឡូវនេះយើងក្លៀនខ្លាំងណាស់យើងទ្រាំលែងបានហើយពួកឯងនៅទីនេះនឹងខ្លាចទៅជាចំណីពិសេសរបស់យើងខ្ញុំបានប្រាប់ឯងហើយខ្ញុំមិនយល់ព្រមឲ្យឯងបង្កការគ្រោះថ្នាក់មកលើខ្លួនឯងទេដូច្នេះហើយខ្ញុំត្រូវតែការពារឯងបានទទួលពីអរគុណពីខ្ញុំហើយភីលីបដូចជារដងសូមឯងប្រកល់ធម្មពលរបស់ឯងមកឲ្យខ្ញុំមកサイクロンジョーカーさあお前の罪を数えろអូខេអ្នកទាំងអស់គ្នាសម្រាប់ភាគ2នេះគឺបានមកដល់ទីបញ្ចប់ហើយអ្វីដែលខ្ញុំសូមពីអ្នកទាំងអស់គ្នានោះគឺសូមចុច like និង subscribe ហើយនិងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូខ្ញុំថ្មីៗនឹងមុនគេខ្ញុំសូមជម្រាបអ្នកទាំងអស់គ្នាសូមជួយចុច subscribe YouTube របស់ខ្ញុំឲ្យបាន 1000 subscriber មកពីព្រោះខ្ញុំត្រូវធ្វើគោលការណ៍ជាមួយនឹង YouTube អរគុណ